បាទ ជំរាបសួរអ្នកបត់ទាំងអស់គ្នានេះមេសម្រាប់តាក់ទងប្រឡងអូតុងខែហ្នឹងគឺនៅទឹកច្រើនចេះមេហើយពួកខ្ញុំហែលទឹកមកទឹកលិចក្បាលជ្រៅនោះប្រឡោះយើងចេញមកហើយនំឲ្យឈរតាមទូលទូលនេះតាមពិតទៅឈរយូរយូរទៅវាចេះស្រុតទេស្រុតលិចទឹកកន្លែងនេះជ្រៅអាចទៅដល់3ម៉ែត្រព្រោះវាច្រកអូអញ្ចឹងណាតតែប្រហែលជា4 5ថ្ងៃទៀតมันពេញលេងនោះស្មាត់យើងមួយទៀតហើយនៅខាងនោះក៏ស្មាត់មួយដែរអត់ចេះហែលទឹកអត់ហ៊ានមកទេបើស្មាត់នោះហែលទៅចូលលើទូលនោះហើយស្មាត់យើងខាងនេះបានពីរហើយគាត់មកមុនគេគាត់ចូលលើទូលខាងនោះម្នាក់ឯងហើយខ្ញុំមកឆ្ងាយតិចខ្ញុំហែលកាត់តាមនេះមកទឹកជ្រៅមេអត់នេះអត់ទាន់អាចលេងបានទេតែត្រីខំខំយើងអត់ទាន់ដឹងដែរព្រោះបើធ្លាប់មករដងមកលេងជីខាងនោះខំឃើញថាគ្រាន់បើបានមួយមួយរត្រីនឹងគ្រឹះនេះយើងសាកគប់សាកមើល4 10ខ្សែសាកមើលទៅតខ្យល់ស្រួលជាតិឲ្យមេប្រឡងនេះហើយមកកន្លែងនេះក៏មានបឿនក្រាស់ចឹងកុំអីអត់មានកន្លែងឈរទេខ្ញុំមកសាកផងថ្ងៃនេះសាកឲ្យកុំសាកហែលឆ្លងមកសាកមើលមុនដំបូងមកអត់យកដុំយកដងមកទេមកហែលមករកកន្លែងឈរសិនពេលមកដល់មានកន្លែងឈរឈរប៉ុន្តែសមោចច្រើនឈរកុំសុក4 10ខ្សែទៅវិញសាកមើលសិននេះទៅវាស្ងាត់ទឹកតិចអាចខំតែយើងនៅយូរអត់កើតវាសមោចច្រើនស្នាមខ្ញុំដើរអត់សុកដើរឈរឈរលិចត្រឹមជង្គង់មកទៀតនេះក្រោមគឺថាបឿនយើងវាអណ្ដែតក្រាស់យើងអាចឈរបានយ៉ាងណាហើយតំបន់នេះបើសិនជាអ្នកអត់ហ៊ានដែលស្គាល់អត់ហ៊ានឈរទេកន្លែងនេះគាត់ថាហែលទឹកមកក៏មិនហ៊ានមកដែរហើយបើការចាំលេងខាងប្រហែលជា2 3ថ្ងៃទៀតអាចនឹងស្រកប៉ុន្តែនៅនេះមេឃភ្លៀងរាល់ថ្ងៃដែរ3យប់ដប់ហើយអញ្ចឹងទៅតន់ស្រកហើយតែបើនិយាយរឿងប្រឡងបាច់និយាយមេអើយនេះជាតិស្មាត់គប់ហ្នឹងហើយត្រីមកមិញឈរលើទូលមើលមិញឃើញត្រីហើបធំធំកណ្ដាលទឹកអញ្ចឹងក៏សម្រេចចិត្តហែលមកហ្មងអត់ខ្វល់ពីអីទាំងអស់អ្នកបបកត្រីយល់អារម្មណ៍ហើយតែមានត្រីឧបសគ្គប៉ុណ្ណាក៏នៅតែមកឈរក្នុងទឹកត្រឹមកក៏មានឃើញឃើញថាការគប់របស់យើងប្រហែលជា7 8ខ្សែអត់ទាន់ខំទេតែខ្ញុំឃើញថាប្រឡងអេមថាកន្លែងស្មៅងក់នេះដឹងថាត្រីមកខំហើយចូលមួយនៅអត់វិញអូតឹងដៃគីឡូហ្នឹងមើលទៅនៅអត់បូតបាត់ជាតិឲ្យមេអើយប្រឡងនេះនោះកន្លែងនោះព្រៃលិចទឹកទាំងអស់ហើយយើងបឹងនឹងអត់សូវធំទេប៉ុន្តែវាលក្ខណៈទំនាបជ្រៅបងប្អូនហើយទឹកអត់ដាច់ទេខូបប្រាំងខូបភាសាមកហើយកលងអូតាមនេះឆ្វាត់ឆ្វែងពីហ្នឹងហើយធំធំអូហ្នឹងជំរឿខែប្រាំងក៏នៅតែជ្រៅដែរលិចក្បាលដែរហើយឥឡូវគ្រាន់តែកន្លែងយើងដុតត្រីអាំងហូបអីហ្នឹងលិចក្បាលហើយចូលតម្រាំក្នុងអូហ្នឹងទៀតវាចូល2ទៅ3ម៉ែត្រអញ្ចឹងខ្ញុំបងប្អូនដែលស៊ូពាក់ព័ន្ធមួយប្រឡងខ្ញុំអត់ទាន់ឲ្យមកទេព្រោះទឹកនេះច្រើនអញ្ចឹងណាចាំពេលវីដេអូក្រោយៗប្រហែលជាអាចនឹងស្រកហើយការគប់របស់យើងមានតែប៉ុណ្្នឹងបើថាបើកាមេរ៉ាចូលយូរក៏អត់កើតដែរព្រោះកន្លែងនេះឈរយូរលិចកាន់តែជ្រៅតទៅយើងសាកដើរទៅកន្លែងផ្សេងទៀតឈរខាងនេះពើបខាងនោះឈរខាងនោះពើបខាងនេះតែគាត់មើលប្រឡងអេមហុះប្រឡងនេះ ហើយបងប្អូនវីដេអូនឹងអាច post ចេញបើសិនតែបានត្រីហើយខ្ញុំនឹង update បន្តទៅទៀតមើលទៅប្រឡងបានស្មាត់កន្លែងស្មាត់ឆ្ដោហ្មងដែរអេម៉ា។